កាន់តែកាច់វៀតណាមកំពុងចរចាទិញយន្តហោះដឹកជញ្ជូនយោធាទំនើបបំផុតពីបងធំអាមេរិកប្រមត្តរដ្ឋសិកជនសហរដ្ឋអាមេរិកនិងវៀតណាមកំពុងពិភាក្សាគ្នាអំពីការលក់យន្តហោះដឹកជញ្ជូនយោធា Lockheed Martin C-130 Hercules ទៅកាន់រដ្ឋធានី Hanoi ជាសញ្ញានៃកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខកាន់តែជិតស្និទ្ធរវាងអតីតគូសត្រូវទាំងពីរនេះមកតាមប្រភពពីមន្ត្រីពីរនាក់ដែលបានដឹងអំពីកិច្ចពិភាក្សានេះហើយបានទម្លាយចេញប្រភពបានបង្ហាញថាកិច្ចចរចាអាចនាំទៅរកកិច្ចព្រមព្រៀងផ្គត់ផ្គង់នៅឆ្នាំនេះដោយរដ្ឋធានី Hanoi មានបំណងធ្វើពិពិធកម្មការផ្គត់ផ្គង់វិស័យការពារជាតិរបស់ខ្លួនខណៈប្រទេសកុម្មុយនីសមួយនេះពឹងផ្អែកខ្លាំងលើយុទ្ធបកករុស្ស៊ីអស់ជាច្រើនទសវត្សរ៍មកហើយគួរជម្រាបថាយន្តហោះ C-130 អាចផ្ទុកទាហានបរិក្ខារយោធានិងគ្រឿងផ្គត់ផ្គង់ផ្សេងផ្សេងទៀតហើយនឹងបង្កើនសមត្ថភាពការពារជាតិរបស់វៀតណាមនៅពេលមានភាពតានតឹងព្រំដែនសមុទ្រចិនខាងត្បូងកើនឡើងជាមួយប្រទេសចិននិងប្រទេសដទៃទៀតនៅក្នុងតំបន់ប្រភពមួយទៀតបានសង្ខេបអំពីកិច្ចពិភាក្សានេះថា model ដែលកំពុងពិចារណាគឺ C-130J ជាយន្តហោះចុងក្រោយបង្អស់នៃយន្តហោះដឹកជញ្ជូនកិច្ចពិភាក្សាស្ដីពីការផ្គត់ផ្គង់សម្ភារៈរបស់សហរដ្ឋអាមេរិកដល់ប្រទេសកុម្មុយនីសវៀតណាមបានដំណើរការអស់ជាច្រើនខែមុនពេលមានការផ្លាស់ប្ដូរសំខាន់ៗនៅក្នុងការដឹកនាំរបស់ប្រទេសវៀតណាមដែលអ្នកជំនាញនិងអ្នកវិភាគលើកឡើងថាមិនគួរមានការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅអរិយាប័ត្ររបស់ប្រទេសលើកិច្ចការបរទេសនិងសេដ្ឋកិច្ចនោះទេមែនទែនទៅកិច្ចពិភាក្សាបង្ហាញពីកិច្ចខិតខំប្រឹងប្រែងកាន់តែខ្លាំងឡើងរបស់សហរដ្ឋអាមេរិកដើម្បីរួបរួមអធិបុលជាមួយរដ្ឋធានី Hanoi បន្ទាប់ពីបញ្ចប់សង្គ្រាមជិតកន្លះសតវត្សរ៍មកនោះតាមពិតទៅវៀតណាមមិនមែនចរចាត្រឹមតែយន្តហោះ C-130 ប៉ុណ្ណោះទេប៉ុន្តែមន្ត្រីវៀតណាមក៏បានបញ្ជាក់ពីការចរចាលើយន្តហោះ F-16 ដែលផលិតដោយក្រុមហ៊ុន Lockheed Martin ផងដែរប៉ុន្តែកិច្ចចរចាទាំងនោះហាក់មិនសូវរលូនដោយខ្លាចថាប៉ះពាល់ដល់ទំនាក់ទំនងរបស់វៀតណាមជាមួយប្រទេសផ្សេងទៀតរួមទាំងប្រទេសចិននិងបងប្អូនអាស៊ានគួរបញ្ជាក់ថាក្រសួងការបរទេសសហរដ្ឋអាមេរិកបានបង្ហាញពីរបាយការណ៍រំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនេះដែលធ្វើឲ្យមានភាពស្មុគស្មាញបន្ថែមទៀតដល់ការអនុម័តលើការផ្ទេរសម្ភារៈទៅកាន់ប្រទេសកុម្មុយនីសដ៏មានឥទ្ធិពលបំផុតនៅក្នុងតំបន់ឥណ្ឌូចិនកម្ពុជាវៀតណាមឡាវ